ម្សិលមិញខ្ញុំមើលចេញអា VOD មកប្រាប់ថារដ្ឋាភិបាលដោះដូរលក់តិចណូតែអត់ទាំងដឹងអីផងហើយអ្នកចូលមើលខមមិនថាអត់លក់អស់ហើយតិចតិចលក់ទទួលមុខលក់អីទៀតហើយលេងអាព័ត៌មានคล้ายๆបែបនេះយកមកថារដ្ឋលក់តិចណូដោះដូរអត់ទេសាលាតិចណូនៅរក្សាតដែលគ្រាន់តែសាលានេះឥឡូវសិស្សកើនអញ្ចឹងគេបង្កើតសាខាមួយទៀតនៅផ្លូវឈ្នះឈ្នះនោះអញ្ចឹងដោយសារអាសាលានេះក៏ຕົកបង្កើតសាខាថែមទៀតលាបតា VOD ទៅចេញមកប្រាប់ថារត់ហើយគេដាក់តាមប្រភពព័ត៌មានដែលច្បាស់ការសុំលាក់មុខលេងសិតតែអញ្ចឹងអញ្ចឹងដល់យើងថាលាក់មុខព័ត៌មានពូគេថាអត់ទេតែហ៊ានប្រាប់រដ្ឋាភិបាលធ្វើបាបតាមពុតបង្កើតរឿងពីដើមមកឃើញសាលាតិចណូចេញបំភ្លឺឃើញក្រសួងអប់រំចេញបំភ្លឺប៉ុន្តែវាពិបាកអាពេលព័ត៌មានខុសនឹងមនុស្សមើលរាប់សែននាក់ដល់ពេលអាការបំភ្លឺមើលតែ4 10នាក់1000នាក់ដល់អញ្ចឹងវាបង្កើតរឿងអត់ប្រយោជន៍ធ្វើឲ្យមនុស្សមានការបិយប្រឡងបាននៃសិទ្ធិប្រជាពលរដ្ឋនៅក្នុងការទទួលព័ត៌មានពិតត្រូវការបំផ្លាញដោយ fake news ប្រជាពលរដ្ឋអ្នកដែលជាអ្នកអានព័ត៌មានគឺជាអ្នកដែលមានសិទ្ធិត្រូវការទទួលព័ត៌មានពិតប្រាកដដើម្បីដឹងពីប្រទេសរបស់ខ្លួនបាទហើយ VOD នេះគឺធ្លាប់ហ្នឹងអាលាយអស់សិទ្ធិហើយឥឡូវអត់ចោលសន្តានកាលពីមុនដោយសារដាក់អព័ររបៀនខុសជាសារព័ររបៀនវិជ្ជាជីវៈរបស់ខ្លួនមិនត្រូវក៏ពេលទេប៉ុន្តែនៅពេលដែលខ្លួនខុសត្រូវផ្សាយចេញក្នុងការកែសម្រួលពេលដែលខ្លួនដឹងថាការពិតយ៉ាងណាតើទួលស្គាល់ដើម្បីឲ្យសាធារណៈដែលមើលខ្លួនឯងនេះបានយល់ច្បាស់និងបើយើងមានចេតនាពិតប្រាកដប៉ុន្តែបើអ្នកឯងមានចេតនាអាក្រក់គឺដាក់អាក្រក់ហើយទោះបីការពិតក៏នៅតែប្រញ្ញប្រចាំអានឹងដូចកាលពីមុនចឹង VOD នេះគឺបានលើករឿងស្អីណាខ្ញុំមានសិទ្ធិសញ្ញាជំនួសរដ្ឋាភិបាលពេលដែលមិនការពិតពេលនោះខ្ញុំមិនទាន់ជានាយករដ្ឋមន្ត្រីទេពេលដែលយើងឲ្យព័ត៌មានពិតបំពំកែបើន័យថារុញបន្ថែមទៀតចំអកបន្ថែមទៀតបើន័យថាគេមានចេតនាចង់កេងចំណេញនយោបាយតាមរយៈការព័ត៌មានពិតអញ្ចឹងត្រូវទទួលខុសត្រូវមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាល Australian Center for Education